បាទគ្រប់នឹងជំរាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនឹងដែរយើងត្រូវនឹងថ្ងៃទី4ខែ8ឆ្នាំ2026បងប្អូនបាទអញ្ចឹងថ្ងៃនឹងដែរគឺ admin បានពំនាំដំរីល្អៗពិសេសពិសេសមកចែកជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនបាទអញ្ចឹងយើងមុននឹងដល់ដំរីថ្ងៃថ្មីយើងតែងតែប្រៀបធៀបលទ្ធផលថ្ងៃចាស់សិនបងប្អូនបាទអញ្ចឹងស្រាប់លទ្ធផលម្សិលមិញថ្ងៃទី3បងប្អូនបាទចឹងស្រាប់ថ្ងៃទី3បងប្អូនបាទគឺយើងឃើញថាម៉ោង4:30នាទីហ្នឹងគឺយើងបានចូលអូខ្ទង់ចិត្តបងប្អូនបាទយើងបានចូល BD បងប្អូនបាទយើងបានចូលចិត្តយើងបានចូលចិត្ត7ហើយនឹងចិត្តចិត្ត4បងប្អូនបាទចិត្ត7ចិត្ត4ណាបងប្អូនបាទចូលអូចិត្តបងប្អូនបាទអញ្ចឹង admin ឲ្យចិត្ត1ចិត្ត2ចេញចិត្ត7ចិត្ត4វិញបងប្អូនបាទអញ្ចឹងលេខត្រេងយើងអត់ត្រូវបានត្រូវលេខអូបងប្អូនយើងទាំងអស់គ្នាចឹងស្រាប់បើលេខត្រឡប់យើងបានចូលមួយលេខបងប្អូនបាទ72 27បងប្អូនបាទយើងបានចូលលេខ72 27យើងមួយលេខបងប្អូនបាទនេះបងប្អូនបាទចូលត្រឡប់មួយលេខបងប្អូនបាទអញ្ចឹងស្រាប់3លេខបងប្អូនបាទ3លេខយើង admin ឲ្យទៅ495ហើយនិង172ចឹងវាចេញ07 027បងប្អូនបាទ C មួយលេខបងប្អូនបាទ3លេខបងប្អូនបាទ B ត្រូវបងប្អូនបាទកុំឲ្យបានចូល3លេខមួយលេខបាត់បងប្អូនបាទចឹងស្រាប់ម៉ោង4យើងឃើញថាយើងបានចូលប៉ុណ្ណឹងហើយបងប្អូនយើងទាំងគ្នាបាទអញ្ចឹងយើងមើលម៉ោង6កន្លះបន្តទៀតបងប្អូនបាទចឹងស្រាប់ម៉ោង6:30នាទីយើងអូសចិត្តអូកៅយើងបានចូលអូសចិត្តទៀតបងប្អូនបាទអញ្ចឹងយើងបានចូលអូសចិត្ត BD បងប្អូនបាទនេះយើងបានចូលចិត្ត9យើងបានចូលចិត្ត9ហើយនឹងចិត្ត7បងប្អូនបាទយើងបានចូលចិត្ត9ចិត្ត7បងប្អូនបាទនេះចិត្ត9ប៉ុ B 79ប៉ុ D 77អញ្ចឹងយើងបានចូលអូសចិត្ត2ប៉ុស្តិ៍ទៀតបងប្អូនបាទចិត្តចេញទាំងថ្ងៃទាំងយប់តែម្ដងបងប្អូនហើយស្រាប់ប៉ុ A ប៉ុ A ចេញ46 29 63 04បងប្អូនបាទអញ្ចឹងប៉ុ A យើងអត់ត្រូវទេបងប្អូនបាទអញ្ចឹងយើងផ្ទៀងផ្ទាត់3លេខ3លេខចេញ3លេខឲ្យ495ចេញ9 24 172ចេញ247វិញបងប្អូនបាទអញ្ចឹង3លេខ472វិញបងប្អូនហើយ724វិញ3លេខវិញបងប្អូនបាទចូលទៅកតុយក្រោយបងប្អូនបាទក្បាលមុខអត់ត្រូវបងប្អូនបាទអញ្ចឹងស្រាប់ម៉ោង6កន្លះយើងបានចូលប៉ុណ្ណឹងយើងឃើញថាយើងបានចូលអូទាំងថ្ងៃទាំងយប់តែម្ដងអញ្ចឹងថ្ងៃទី4ហ្នឹងយើងយកហេងហេងបន្តទៀតបងប្អូនកុំភ្លេចជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងបងប្អូនបាទហើយស្រាប់បងប្អូនយើងដែលមិនទាន់បានចុចសញ្ញាជាវពុកម៉ែបងប្អូនយើងគ្រាន់តែចុចសញ្ញាជាវម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីល្អៗមើលជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនយើងទាំងគ្នាបាទតែលេខម៉ានថ្ងៃហ្នឹងគឺត្រូវរហូតលេខតម្រុយ admin ណាបងប្អូនបាទជាពិសេសលេខខ្ទង់បងប្អូនបាទខ្ទង់យើងបានចូលញឹកចុះស្រាប់លេខថ្ងៃហ្នឹងដែរបងប្អូនបាទយើងមាន34យើងមាន34 35បងប្អូនបាទ34 35ហើយនិង84ហើយនឹង85បងប្អូនបាទយើងមានបើនិយាយទៅឲ្យលេខរៀងបងប្អូនបាទ34 35 84 85បងប្អូនបាទលេខរៀងយើងណាចឹងយើងមានអូខ្ទង់30ហើយនឹងអូខ្ទង់8បងប្អូនបាទយើងមានអូខ្ទង់30ហើយនឹងអូខ្ទង់8ចឹងស្រាប់3លេខបងប្អូនបាទយើងមាន0 34ហើយនឹង884បងប្អូនបាទ884អញ្ចឹងស្រាប់3លេខ034 884យើងអូសខ្ទង់30ខ្ទង់8លេខត្រេង34 35 84 85ហើយយើងលេងត្រឡប់ផងបងប្អូនបាទ2លេខណាចឹងបើសិនជាបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅផ្សងសំណាងសម្រាប់ថ្ងៃទី14បានហើយបងប្អូនកុំភ្លេចជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងបងប្អូនបាទជូនពរឲ្យសំណាងល្អហេងហេងទាំងអស់គ្នាបងប្អូនបាទអញ្ចឹងគ្រប់លាបងប្អូនតែប៉ុណ្ណឹង។